សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមនុស្សតូចជាងគេនៅលើពិភពលោកគឺជាជនជាតិឥណ្ឌារូបនេះស្ត្រីម្នាក់ឈ្មោះថាជេយូទីអាមេកជនជាតិឥណ្ឌាជាមនុស្សមានកម្ពស់ទាបជាងគេបំផុតនៅលើពិភពលោកមនុស្សស្មានដល់ដោយកម្ពស់ត្រឹមតែ 62.8 សង់ទីម៉ែត្រប៉ុណ្ណោះជាមួយទម្ងន់ត្រឹមតែ5គីឡូក្រាមដែលជាទម្ងន់មិនគួរឲ្យជឿសម្រាប់នារីមានវ័យ25ឆ្នាំនាងកើតនៅថ្ងៃទី16ខែធ្នូឆ្នាំ1993ក្នុងទីក្រុងណាពួររដ្ឋមហារាស៊ីស្តាប្រទេសឥណ្ឌានាងធ្លាប់ត្រូវបានគេអញ្ជើញជាភ្ញៀវកិត្តិយសក្នុងកម្មវិធី Big Boss 6ដែលជាកម្មវិធីទូរទស្សន៍មួយដ៏ល្បីក្នុងប្រទេសឥណ្ឌាកាលពីថ្ងៃទី13ខែសីហាឆ្នាំ2014នឹងធ្វើឲ្យមនុស្សទូទាំងសកលលោកបានស្គាល់នាងលើពីនេះនាងបានជាប់កំណត់ត្រាពិភពលោក Guinness World Record ជាផ្លូវការជាមនុស្សតូចជាងគេបំផុតនៅលើផែនដីក្នុងឆ្នាំ2011កាលនាងមានអាយុ18ឆ្នាំពេលដែលនាងទៅណាមកណាម្ដងនាងតែងតែបង្កការភ្ញាក់ផ្អើលដល់អ្នកជុំវិញខ្លួននាងដោយសារតែកម្ពស់ដ៏ទាបនិងភាពក្រមិចក្រមើមរបស់នាងទោះជានាងតូចល្អិតមែនប៉ុន្តែក្រុមគ្រួសារមិត្តភ័ក្តិនិងអ្នកជិតខាងស្រឡាញ់ចូលចិត្តនាងខ្លាំងណាស់នាងជាមនុស្សបានសម្ដីមិនសូវឆ្មើងឆ្មៃទេបើអ្នកណាបាននិយាយឆ្លងឆ្លើយជាមួយនាងប្រកាសជាអស់សំណើចនិងសម្លេងតូចឆ្មាច្បាស់ៗរបស់នាងជាក់ជាពុំខាន